ជាកសិករតែងតែមើលរំលងនៅកាដូងដើរតួនាទីយ៉ាងសំខាន់ណាស់ទី1វាជាអាហារមួយដែលផ្ដល់ប្រូតេអ៊ីនដែរប្រូតេអ៊ីនវារហូតដល់15 16%អ្នកខ្លះគាត់យល់ឃើញថាការដែលយើងលាយចំណីដោយខ្លួនឯងចេះប្រូតេអ៊ីនវាអត់គ្រប់តម្រូវការរបស់វាទេអញ្ចឹងវាត្រូវតែធំយឺតជាងចំណីការ៉ុតសូវត្រាំយើងជំនួយបានតំមន់ឲ្យក្រូចស៊ីទៅវាសូវមានបញ្ហាត្រាំណាឥឡូវប្រាប់បន្តិចមើលបើទៅកន្លែងមាន់បងប្អូនគឺគេត្រាំចាហុចដល់កពីយប់ដែរឲ្យវាដុះរឹសកាន់តែល្អប៉ុន្តែចំពោះក្រូចវិញអត់ដូចមាន់ទេអត់ដូចមាន់ទេបងមាន់អាយុជាង30ថ្ងៃជាវ័យដែលកំពុងពេញផ្ទុះជំងឺងាប់ខ្លាំងបំផុតជំងឺដែលផ្ទុះខ្លាំងបំផុតគឺអាសន្នរោគស្គម stress ផ្ដាសាយហើមមុខហើមភ្នែកប៉ុន្តែបើយើងដឹងអាយុកាលរបស់មាន់ឈឺហើយប្រើថ្នាំចាក់ 2+1 ដែលជា brand របស់កសិករមកមុខចាក់សម្រាប់មាន់អាយុ36ថ្ងៃឡើងទៅមុននឹងទម្លាក់មាន់ចុះដីគឺល្អបំផុតនេះគឺល្បីតាមកសិដ្ឋានមួយចំនួនយូរឆ្នាំមកហើយជាក់ស្ដែងយើងចិញ្ចឹមពូជ5ម៉ែ5សបុកក៏អត់មានផ្ទុះជំងឺងាប់សូម្បីតែមួយក្បាលវត្ថុធាតុដើមដើម្បីផលិតចំណីក្រូចបានយើងត្រូវមានសារធាតុផ្សំអីគេខ្លះចំពោះនៅកសិដ្ឋានឥន្ទនូផ្ទាល់ក្នុងការលាយចំណីរបស់យើងគឺគិតគូរទៅដល់សុខុមាលភាពរបស់សាច់ក្រូចខ្លាំងណាស់ជាពិសេសសមាសធាតុទាំងអស់ហ្នឹងយើងលាយចូលគ្នាទាំងអស់បាន 100% សមាសធាតុដែលខ្ញុំនឹងប្រាប់ដំបូងគេនោះគឺជាចកសូឡាគឺជាប្រភេទរុក្ខជាតិមួយយ៉ាងដែលផ្ដល់ទៅដោយពពួកវីតាមីនជាពិសេសវាធ្វើឲ្យសត្វរបស់យើងរំលាយអាហារបានល្អបាទហើយវាមានប្រូតេអ៊ីនរហូតដល់15 ដល់ 16% 15 ទៅ 16% បាទហើយវាដូចជាបន្លែមួយសម្រាប់ឲ្យសត្វយើងរំលាយអាហារបានល្អបាទបងបាទហើយចូលទៅដល់វត្ថុធាតុដើមទី2នោះគឺពោតគឺជាវត្ថុធាតុដើមមួយដែលសំខាន់ទី1វាជួយឲ្យសាច់របស់វាមានលក្ខណៈលឿងល្អហើយប្រូតេអ៊ីនវាមានតែ 9% ទេបាទប៉ុន្តែយើងត្រូវតែដាក់ទោះបីជាប្រូតេអ៊ីនវាទាបក៏យើងត្រូវតែដាក់ដែរដើម្បីជំនួយសាច់ហើយវាជាប្រភេទអាហារមួយដែលផ្ដល់ថាមពលបាទចាវត្ថុធាតុដើមទី3ឥឡូវចូលដល់វត្ថុធាតុដើមទី3នោះគឺកាកសណ្តែកសៀងចំពោះសណ្តែកសៀងផ្ទាល់គឺកសិដ្ឋានឥន្ទនូត្រូវការប្រើឲ្យចាំបាច់ណាស់ដោយសារអីវាជាប្រភពផ្ដល់ប្រូតេអ៊ីនខ្ពស់ប្រូតេអ៊ីនវារហូតដល់ 45% ហើយយើងអាចលាយចំណីរហូតដល់100 គីឡូហើយយើងប្រើតា 10% ទេយើងប្រើតែ 10% ទេអញ្ចឹងមានន័យថាក្នុង100 គីឡូយើងដាក់កាកសណ្តែកសៀងគឺ10 គីឡូចាជួអាទិជាងគេនោះគឺជាម្សៅព្រេមិចជាទូទៅម្សៅព្រេមិចវាជួយឲ្យសត្វរបស់យើងលូតលាស់បានល្អហើយកាត់បន្ថយការចឹកគ្នាយើងឃើញថានៅកន្លែងកសិដ្ឋានខ្លះអត់ប្រើម្សៅព្រេមិចឬក៏កសិករគាត់បានប្រើម្សៅព្រេមិចទេនៅពេលដែលយើងអត់ប្រើម្សៅហ្នឹងទី1សត្វរបស់យើងជ្រុះរោមផងវាអត់សូវលូតលាស់បានល្អទេអញ្ចឹងម្សៅព្រេមិចគឺដើរតួនាទីយ៉ាងសំខាន់ណាស់នៅក្នុងការផ្ដល់ឲ្យសត្វចាតែបើសិនបើយើងអត់ដាក់ក៏យើងអាចរកបានផ្សេងដូចជាសបកសុទ្ធដែលគេបោះចោលហើយនឹងលៀសក៏បានហើយនឹងពេលខ្លះទៀតយើងអាចដាក់ខ្យងខ្យងស្រែហើយមួយទៀតដែលការដ្ឋានខ្ញុំអាចបំភ្លេចបានគឺសបកក្រួយដែលញាស់អាសបកក្រួយដែលញាស់ហើយហ្នឹងក៏យើងយកមកប្រើដើម្បីមានប្រយោជន៍ដែរបាទបងដាក់ដើម្បីអីគេដាក់ដើម្បីឲ្យផ្ដល់កាល់ស្យូមផូស្វ័រព្រោះអីតួនាទីផុសវាហ្នឹងវាផលិតពងមានកាល់ស្យូមផូស្វ័រនៅក្នុងហ្នឹងស្រេចបាទបងចាហើយបន្តមួយទៀតទៅដល់កាកដូងជាទូទៅវិជាកសិករតែងតែមើលរំលងនៅកាកដូងដើរតួនាទីយ៉ាងសំខាន់ណាស់ទី1វាជាអាហារមួយដែលផ្ដល់ប្រូតេអ៊ីនដែរប្រូតេអ៊ីនវារហូតដល់15 ដល់ 16% វាស្មើនឹងចកសូឡាដែរកាកដូងដែលគេពូតយកខ្ទិះហើយហ្នឹងបាទបងបាទព្រោះវានៅគេពូតអត់ទាន់អស់ទេវានៅសល់ជាតិប្រេងជាតិអីក្នុងហ្នឹងខ្លះអញ្ចឹងធ្វើឲ្យសត្វយើងបង្កើនរសជាតិផងវាឈ្ងុយឆ្ងាញ់ផងអញ្ចឹងសត្វយើងដាក់ទៅស៊ីរហូតទាំងអស់ហ្មងបាទបងប៉ុន្តែហ្នឹងបើអ្នកសុកអ្នកភូមិគឺពូតហើយគឺចោលហ្មងបាទបងគាត់ថាយើងអាចម៉ាចទៅដីទៅមាន់វាស៊ីខ្លះប៉ុន្តែយើងអត់ដឹងពីអត្ថប្រយោជន៍របស់វាទេតាមពិតប្រូតេអ៊ីនរបស់វាគឺស្មើចកអាសូឡាបាទបងបាទតែយើងយកមកយើងមានត្រូវហាលមានអីអត់ជាទូទៅបើនៅតំបន់ខ្លះសម្បូរយើងអាចហាលទុកវាទៅតែវាផ្សិតខ្លាំងអញ្ចឹងយើងអាចកិនតែមួយថ្ងៃពីរថ្ងៃយើងយកមកលាយចូលមួយទៅវាឲ្យឈ្ងុយវាមានជាតិខ្ទិះនៅក្នុងហ្នឹងស្រាប់អូខេតែយើងដាក់ប្រមាណភាគរយនៃអាហ្នឹងប្រើ 10% ដូចសណ្តែកសៀងដែរ10 គីឡូបាទ10 គីឡូដល់មកទៀតហើយបន្តមកទៀតស្រូវគឺជាអាហារមួយដែលចាំបាច់ជាពិសេសយើងអាចត្រាំក៏បានមិនត្រាំក៏បានតែជាទូទៅនៅកសិដ្ឋានខ្ញុំអត់ចង់ប្រើស្រូវត្រាំទេហេតុអីព្រោះអីស្រូវត្រាំយើងជំនួយបានតំមន់ឲ្យក្រូចស៊ីទៅវាសូវមានបញ្ហាត្រាំណា
ឥឡូវ5បន្តិចមើលបើទៅកន្លែងមាត់បងប្អូនគឺគេត្រាំចាឲ្យដល់កពីយប់ដែរឲ្យវាដោះរឹសកាន់តែល្អប៉ុន្តែចំពោះក្រួយវិញអត់ដូចមាន់ទេអត់ដូចមាន់ទេបងដល់ពេលយើងត្រាំទៅដោះប្រឡូកចេញមកដល់ពេលកិនទៅសัตว์យើងស៊ីទៅការរលាយអាហារវាល្អទេចេញមកវារៀកមកហ្មងអញ្ចឹងដល់ពេលខ្ញុំរកមូលហេតុទៅពីច្រើនមកពីអាហ្នឹងដល់ពេលយើងកិនមកវាដោយមកតាមចិត្តសរសៃដល់ពេលអញ្ចឹងប្រព័ន្ធរលាយអាហារវាល្អវាធ្វើឲ្យប៉ះពាល់ទៅដល់ទៅល្អបំផុតគឺយើងម៉ាច់ត្រាំទៅម៉ាច់ត្រាំតែយើងប្រើស្ងួតអញ្ចឹងមកបាទប៉ុន្តែជាទូទៅបើទៅមាន់អូខេអាចប្រើបានអូតាមពិតវាសัตว์បាក់សៃដូចគ្នាប៉ុន្តែប្រព័ន្ធរលាយអាហាររបស់វាខុសគ្នាបងព្រោះអីសัตว์ក្រូចប្រព័ន្ធរលាយអាហារវាខ្លីជាងបាទចាហើយចុងក្រោយហើយវត្ថុធាតុដើមចុងក្រោយប្រើរហូតច្រើនជាងគេទៅដល់ 50% នេះគឺកន្ទក់ចាហើយកន្ទក់នេះយើងប្រើដូចជាលេខ2អូណាបាទកន្ទក់លេខ2បងលេខ2យើងប្រើទៅលេខ2អត់ប្រាប់បាច់ប្រើដល់លេខ1លេខ1ថ្លៃលេខ1ថ្លៃពេកបងដោយសារយើងប្រើលេខ2ទៅហើយចាប្រូតេអ៊ីនផលវាបានត្រឹម9ទៅ10%តាមលេខ1លេខ2អញ្ចឹងណាចាហើយកន្ទក់ខ្ញុំប្រើច្រើនជាងគេដោយសារអីវាជាអាហារផ្ដល់ធម្មពលហើយជាទូទៅក្រូចនៅកសិដ្ឋានខ្ញុំវាស៊ីច្រើនហើយដោយសារពូជវាធំអញ្ចឹងខ្ញុំត្រូវរកអាហារណាដែលឲ្យវាស៊ីទៅលូតលាស់លឿនខ្ញុំត្រូវប្រើកន្ទក់ដើម្បីឲ្យវាស៊ីមានពេលណាក៏វាស៊ីរហូតអញ្ចឹងការលូតលាស់វាបានល្អចាកន្ទក់យើងប្រើរហូតដល់50%អញ្ចឹងផុតពីហ្នឹងគឺមួយមុខគឺ10%ចាអញ្ចឹងសរុបទាំងអស់គឺបាន100គីឡូបាទបងចង់និយាយថាពេលដែលយើងសរុបទាំងអស់ចូលគ្នាតើប្រូតេអ៊ីនរបស់វាសរុបចន្លោះពីប្រមាណភាគរយទៅប្រមាណភាគរយចំពោះការសរុបនៃវត្ថុធាតុដើមចូលគ្នាបានរហូតដល់18ទៅ19%បង18ទៅ19%បាទអញ្ចឹងវាគ្រប់តម្រូវការរបស់សត្វរបស់យើងដែលវាត្រូវការជាទូទៅវ័យប៉ុណ្ណឹងវាត្រូវការប្រូតេអ៊ីនពី18ទៅ19%អញ្ចឹងខ្ញុំខំប្រឹងលាយមិនឲ្យវាទៅតាមតម្រូវការរបស់សត្វពីការឋានផ្ទាល់ដើម្បីគិតគូរពីសុខុមាលភាពរបស់វាចាគិតគូរពីសុខុមាលភាពរបស់ក្រួយអញ្ចឹងកាលណាតែក្រួយវាសុខភាពល្អរសជាតិរបស់វាក៏ឆ្ងាញ់បាទចាតាមរយៈការដែលយើងលាយវត្ថុធាតុដើមដែលយើងងាយស្រួលរកមែនតើបងប្អូននៅតាមស្រុកខ្សែចំការរត់ទៅទិញបានធូរជាងនៅនេះទៀតអញ្ចឹងបងប្អូនប្រហែលទៅត្រូវចំណាយលុយហ្នឹងអស់ទៀតជាងយើងនៅចិត្តភ្នំពេញណាបាទចាដោយសារនៅទីប្រជុំជនយើងមានវត្ថុធាតុដើមនៅគៀនផ្ទះស្រាប់ទី1ដូចជាស្រូវដូចជាពោតដូចជាចកសូឡាដូចជាកាដូយើងអាចរកបានគ្រប់ទាំងអស់មកចាបាទចង់ដឹងតិចថានៅពេលដែលយើងលាយចំណីបែបនេះឲ្យក្រូចស៊ីអូនថាមិញគឺសុខុមាលភាពរបស់វាគឺដើរទៅឈានមុខគេវាល្អហើយសាច់របស់វាឆ្ងាញ់ចុះចង់ដឹងអាល្បឿននៃការធំរបស់វាពីព្រោះជាទូទៅអ្នកខ្លះគាត់យល់ឃើញថាការដែលយើងលាយចំណីដោយខ្លួនឯងចេះប្រូតេអ៊ីនវាអត់គ្រប់តម្រូវការរបស់វាទេអញ្ចឹងវាត្រូវតែធំយឺតជាងចំណីការុងតែសម្រាប់នៅកសិដ្ឋានឥន្ទនូនៅពេលដែលយើងសាក់លបងឬក៏យើងបានធ្វើវាយូរណាស់មកហើយឃើញថាល្បឿននៃការធំធាត់របស់វាដូចគ្នាឬក៏យ៉ាងម៉េចដែរចំពោះល្បឿននៃការធំធាត់អត់ចាញ់ចំណីក្រងហ្មងទេបងដោយសារអីកសិដ្ឋានខ្ញុំផ្ទាល់អាយុតែត្រឹម50ថ្ងៃខ្ញុំអាចចេញលក់លើទីផ្សារបានដែរចាជាទូទៅបើខ្ញុំប្រើចំណីក្រងវាសាច់វាអត់ឆ្ងាញ់អញ្ចឹងគិតជាពិសេសសាច់ឆ្ងាញ់ចេញពីកសិដ្ឋានឥន្ទនូផ្ទាល់បងប្អូនបានស្ដាប់សម្ដីអូនផ្ទាល់ហើយពីព្រោះថាគាត់ចិញ្ចឹមក្រួចនៅកសិដ្ឋានឥន្ទនូនេះច្រើនឆ្នាំហើយអញ្ចឹងបានសាក់លបងផ្ទាល់បងប្អូនអាចធ្វើតាមរូបមន្តហ្នឹងនៅក្នុងកសិដ្ឋានរបស់បងប្អូនធានាថារសជាតិគឺឆ្ងាញ់និយាយទៅយើងធ្វើដើម្បីតម្រូវការរបស់អតិថិជនដែរបើមិនបើក្រួចបើយើងអត់ឆ្ងាញ់ទេយើងក៏ពិបាកលក់ដែរចាហើយឃើញអ្នកបានដកពិសោធន៍ជាក់ស្ដែងចេះបងប្អូនអត់ចាំបាច់បារម្ភទេមួយវិញទៀតដឹងទេថាយើងលាយ100គីឡូចំណីអញ្ចឹងអាចចំណាយថវិកាឬក៏ចំណាយដើមទុនប្រមាណដើម្បីលាយចំណីនឹងហើយបើប្រៀបធៀបជាមួយនឹងចំណីការុងវាខុសថ្លៃគ្នាប៉ុណ្ណាជាទូទៅនៅការដាក់តម្លៃនឹងចូលគ្នា1គីឡូអស់ល្បាក់ខ្ទង់1200ទៅ1300បងវត្ថុធាតុដើមនឹងលាយចូលគ្នាយើងផលិតចំណីក្រួចបានចន្លោះពី1300ទៅ1300ទៅ1400ទៅតាមវត្ថុធាតុដើមយើងទិញថ្លៃបើយើងទិញរៀងធូរចំណីរបស់យើងក៏កាន់តែកាត់បន្ថយតម្លៃជាងនឹងទៀតបងបងប្អូនអញ្ចឹងអត់ដល់1500ផងហ្នឹងអត់ដល់ទេបងពេលខ្លះអស់ត្រឹម1200 1400ដល់1500ទេហើយបានចំណីប្រូតេអ៊ីនឡើងខ្ពស់បាទអញ្ចឹងបងប្អូនចាំកាលអាចរៀនសូត្រតាមកសិដ្ឋានឥន្ទនូទៅគាត់ចែករំលែកហ្នឹងគឺ free បងចាហើយមានអូនដែលអ្នកធ្វើសាក់សៃតែម្ដងពីព្រោះថាមិនត្រឹមតែលាយទេក៏ជាអ្នកបច្ចេកទេសក្នុងការចិញ្ចឹមក្រួចដែរបាទព្រោះអីខ្ញុំជាបសុពេនប្រចាំការនៅកសិដ្ឋានឥន្ទនូផ្ទាល់ចាអញ្ចឹងបងប្អូនបានដឹងពីវត្ថុធាតុដើមនីមួយៗហើយដើម្បីផលិតចំណីក្រួចបាន100គីឡូអញ្ចឹងយើងលាយចូលច្បល់ឲ្យវាចូលគ្នាបាទបងយើងលាយច្បល់ចូលគ្នាយទៅការលាយចំណីដូចតែចំណីមាន់ដែលយើងឃើញនៅតាមកសិដ្ឋានផ្សេងដូចតែគ្នាបងវាអត់មាន
ការខុសគ្នាខ្លាំងហើយបង ចាអានេះយើងថាជារូបមន្តសម្រាប់គ្រួចចាប់ពីអាយុ16ថ្ងៃដល់ ដល់ លក់សាច់បាន សាច់បានណាបង ចាចុះបើយើងយកឲ្យមន់ស៊ីបានដែរ បានបងយកឲ្យមន់ស៊ីក៏រឹតតែល្អដូចគ្នា អូខេ សាច់ឆ្ងាញ់ដូចក្រួយ ដូច របស់យើង ដែរ បាទ តែបងប្អូនជាក់ស្ដែងគឺយើងលាយសរុបគឺ100គីឡូប៉ុន្តែដើម្បីឲ្យឆាប់បានបងប្អូនបានតែឃើញក្រួចនៅក្នុងទ្រុងយើងសូនត្រឹមតែ20គីឡូសិនទៅបាទប្រហែលជា20%តែបងមួយឆ្ងល់បន្តិចបន្ទាប់ពីសូនហើយបងធ្លាប់ឃើញចំណីមាន់គឺគេរៀងថាវាស្អិតជាងហ្នឹងហើយវាឃើញមូលក្របជាងហ្នឹងហេតុអីបានក្រួចយើងយកប៉ុណ្ណឹង យើងបាននិយាយពីក្បាលវីដេអូថាយើងគិតអំពីសុខុមាលភាពរបស់ក្រួយរបស់យើងអញ្ចឹងយើងត្រូវតាបំបែកវារៀងទូចជាងហ្នឹងដើម្បីងាយស្រួលក្នុងការចាក់ស៊ីរបស់វា អូខេអញ្ចឹងសំណើប៉ុណ្ណឹងគឺគ្រួចចូលចិត្តស៊ីណា បាទបង នេះបងប្អូននេះសំណើវាប៉ុណ្ណឹងយើងអាចយករឹងដូចមាន់ទេ បាទបង បើមាន់គេឃើញឡើងសឡូនឃើញក្របដូចចំណីករងហ្មងតែនេះអត់ទេគឺប៉ុណ្ណឹង បាទពេលខ្លះត្រូវច្បាច់វាថែមទៀត អូច្បាច់ឲ្យវារាយថែមជាងហ្នឹងទៀតណោះ ដល់ពេលវាត្រចាក់ស៊ីបានហ្មងដោយសារវាទូច ចា បាទ ចេះលាយម្ដង100គីឡូអញ្ចឹងយើងឲ្យគ្រួចស៊ីប្រហែលថ្ងៃបានអស់ ជាទូទៅមួយថ្ងៃអស់បាត់ហើយ មួយថ្ងៃ100គីឡូ បាទ អញ្ចឹងធ្វើរាល់ថ្ងៃ បាទបើខ្ញុំថាធ្វើក្រឹងកិនរាល់ថ្ងៃដើម្បីទុកវាហើយយើងហាទុកបន្ថែមទៀត អូតាមពិតដល់ពេលដែលយើងលាយអញ្ចឹងហើយយើងសូនអញ្ចឹងហើយគឺយើងអាចហាទុកបានដែរ បាទបង អត់អីទេណាអត់ខូចទេណា អត់អីបងវាបានត្រឹម7ថ្ងៃដែរ 7ថ្ងៃ បាទ អត់ជាបញ្ហាថាវាឡើងផ្អស់ឬក៏គួចអត់ អ ស៊ី ត់ជា ទេ បញ្ហាបងវាស៊ីទាំងអស់ តែជាបញ្ហាគឺថាខាងអូនធ្វើអត់តាន់ បាទតាន់ សិតទុកអត់តាន់និយាយធ្វើមួយថ្ងៃបានឲ្យវាស៊ីមួយថ្ងៃ បាទបងឥឡូវយើងមកដល់កន្លែងឲ្យចំណីក្រូចរបស់យើងស៊ីហើយ ហើយអូយប៉ុននេះល្មមលក់អីណា បាទបងហ្នឹងដល់វ័យវាត្រូវលក់បង អាយុប្រហែលប៉ុន្មាន អាយុវាខ្ទង់តែ40ថ្ងៃបង 40ថ្ងៃចូលខាងនេះ ខាងនេះអាយុវា20ថ្ងៃបង អូអញ្ចឹងស្នូកក្រួយគឺយើងដាក់អញ្ចឹងហ្មងហ៎ បាទបងស្នូកក្រូចយើងត្រូវដាក់អញ្ចឹងពីព្រោះអីនៅពេលដែលយើងអត់ដាក់អញ្ចឹងទេវាកកាយទៅដីអស់ អញ្ចឹងយើងដាក់សំណាញ់ពីលើហ្នឹងគឺដើម្បីការពារកុំឲ្យវាកាយ វាកាយវាចាប់ដើមស៊ីបង បងប្អូនហើយនេះ ថោតស៊ីណាស៊ីណា និយាយទៅឲ្យតែយើងលាយអញ្ចឹងគឺវាស៊ីបងប្អូន បាទ ឃើញជាក់ស្ដែងអញ្ចឹងមិនចាញ់ចំណីបាវចំណីករងអីទេនេះចាប់បានល្មមវាធាត់ណាបងប្អូននេះអានេះអាយុប៉ុន្មានប៉ុណ្នេះ អានេះអាយុវា41ថ្ងៃទេបង 41ថ្ងៃហ្នឹងបើសិនបើបងប្អូនអត់ចង់ទុកជាមេពូជទេ យើងអាចលក់ជាសាច់បាន លក់ជាសាច់បានប្រហែលជា4ក្បាលឬក៏5ក្បាល1គីឡូ ជាទូទៅ3ទៅ4ក្បាល1គីឡូបង 3ទៅ4ក្បាល បាទ អូធ្ងន់ដែរចឹងហ៎ ធ្ងន់ ចាហើយបើបងប្អូនចិញ្ចឹមប៉ុណ្នេះគឺចំណាយពេលតែ41 42ថ្ងៃ ថ្ងៃ បាទ គឺអាចលក់បានទេ បាទបងបាទ អូអញ្ចឹងមួយខែ10ថ្ងៃអីហ្នឹង បាទថាមួយខែ10ថ្ងៃ លឿនដែរ លឿនបង ចឹងបងប្អូនឃើញហើយគឺជាក្រួចដែលស៊ីចំណីដែលផ្សំដោយរូបមន្តរបស់កសិដ្ឋានឥន្ទនូ